លោក Marzuki Mohammad បានទៅបោះឆ្នោតជាលើកទី1ក្នុងការបោះឆ្នោតនេះលោកក៏ដូចជាអ្នកដែលរស់នៅចំនួនរបស់លោកជាច្រើនទៀតដែរមិនដែលមានអារម្មណ៍កថាមានអ្នកណាមួយទៅបោះឆ្នោតនោះទេប៉ុន្តែលោក Yoko Widodo ឬគេស្គាល់គាត់ជា Yoko V នោះលោក Masuki បានបង្ហាញមនុស្សម្នាក់ដែលគាត់ជឿជាក់នៅក្នុងការបោះឆ្នោតនេះគាត់បានសរសេរជាជំរាបបែប Brave សម្រាប់គ្រប់គ្រងលោក Yoko Widodo ផងដែរaku merasa sudah malas bahwa ការបោះឆ្នោតនេះវាសំខាន់ណាស់ហើយក៏ជាប្រវត្តិសាស្ត្រដែរខ្ញុំក៏ដូចជាប្រជាជនជាច្រើនទៀតដែលមានអារម្មណ៍ថាហត់នឿយនិងមិនសប្បាយចិត្តនៃរបបប្រជាធិបតេយ្យរបស់ពួកយើងដែលត្រូវបានគ្រប់គ្រងដោយវរៈជនពីមុនទាំងនោះទេហើយនេះគឺជាឱកាសក្នុងការប្រយុទ្ធប្រឆាំងនឹងវរៈជនពុករលួយនិងទទួលមកវិញនៅប្រជាធិបតេយ្យជូនប្រជាជន korruptor para maling oligarki dan mengembalikan kedaulatan ke tangan rakyat sebagaimana demokrasi seharusnya gitu.គូបញ្ជារបស់លោកយូកូវីគឺលោកប្រាបូវសាប៉យិនតូគឺជាអតីតកងបសាររបស់ប្រធានាធិបតីសូហាតូលោកបានបញ្ជាកងទ័ពពិសេសដែលស្ថិតនៅក្រោមអំណាចផ្ដាច់ការរបស់លោកសូហាតូតន្ត្រីករម៉ាស៊ូគីជឿជាក់ថាលោកសូហាតូបានដណ្ដើមប្រទេសឥណ្ឌូនេស៊ីត្រឡប់មកវិញដោយប្រើអំណាចផ្ដាច់ការរបស់លោកខ្ញុំមិនចង់ឲ្យប្រទេសនេះក្លាយទៅជាប្រទេសមួយដែលកសាងឡើងដោយភាពកុហកនោះទេហើយពួកយើងត្រូវការការព្យាបាលនៅសេចក្តីឈឺចាប់របស់យើងពួកយើងអាចអភ័យទោសរាល់រឿងគ្រប់យ៉ាងតែយើងមិនអាចបំភ្លេចបានទេនៅរឿងទាំងអស់ដែលបានកើតឡើងឡើយយុទ្ធនាការឃោសនារបស់លោកប្រាបូវត្រូវបានឧបត្ថម្ភថវិកាយ៉ាងច្រើនពីមហាសេដ្ឋីឥណ្ឌូនេស៊ី2នាក់គឺប្អូនប្រុសរបស់លោកប្រាបូវនិងលោកអាប៊ូរីសាបាគ្រីដែលជាប្រធានគណៈបក្សកូកាការឃោសនារបស់លោកយូកូវីក៏ត្រូវបានឧបត្ថម្ភពីកន្លែងផ្សេងផ្សេងទៀតផងដែរការឃោសនារបស់ប្រធានាធិបតីលោកយូកូវីដូដូត្រូវបានផ្ដល់ជំនួយពីម្ចាស់ចំនួនម្នាក់ម្នាក់មកពីគ្រប់តំបន់ក្នុងប្រទេសប្រវត្តិពីទូលោកជីអូណាវ៉ាន់មូហាម៉ាត់និយាយថាគាត់មិនដែលឃើញប្រជាជនចូលរួមយ៉ាងច្រើនក្នុងវិស័យនយោបាយនេះគឺជាពេលវេលាដ៏ល្អមួយនៅក្នុងប្រវត្តិសាស្ត្រឥណ្ឌូនេស៊ីក្រុមអ្នកស្ម័គ្រចិត្តទាំងនោះគឺជាវីរៈបុរសដ៏ពិតប្រាកដគឺមិនមែនជាអ្នកនយោបាយនោះទេប្រជាជនបានចំណាយថវិកានិងពេលវេលាចំណាយកម្លាំងក្នុងការបោះឆ្នោតជូនលោកយូកូវីដូដូទៅវិញហើយវាមិនមែនជារឿងធម្មតានោះទេបន្ទាប់ពីការសើចចំអកជាច្រើនឆ្នាំមកនេះប្រសិនបើខ្ញុំស្លាប់នៅថ្ងៃស្អែកខ្ញុំសប្បាយចិត្តដោយសារខ្ញុំឃើញរឿងទាំងនេះបានកើតឡើង I have to die tomorrow I'm happy to see this លោកយូកូវីទទួលជ័យជំនះក្នុងការបោះឆ្នោតរបស់លោកហើយលោកក៏ហៅប្រជុំសម្រាប់ការបង្រួបបង្រួមជាតិបន្ទាប់ពីមានការទាស់ទែងគ្នាដ៏ធំពីការបោះឆ្នោតក្នុងប្រវត្តិសាស្ត្រប្រទេសឥណ្ឌូនេស៊ីឥឡូវនេះយើងកំពុងតែនៅទីនេះជាមួយនឹងអ្នកដែលទទួលជ័យជំនះក្នុងការបោះឆ្នោតដែលលោកកំពុងស្ថិតនៅក្នុងកប៉ាល់ដើម្បីជួបជាមួយនឹងប្រជាជនដែលរស់នៅក្នុងតំបន់ហាបានៃប្រទេសឥណ្ឌូនេស៊ីហើយលោកសង្ឃឹមថាប្រជានេសាទនឹងត្រឡប់ទៅនេសាទនិងប្រជាពលរដ្ឋដទៃទៀតត្រឡប់ទៅធ្វើការរៀងៗខ្លួនវិញចាប់ពីឥឡូវនេះត្រូវបំភ្លេចការបោះឆ្នោតនៅក្នុងមណ្ឌលឃោសនារបស់លោកប្រាបូវដែលនៅកណ្ដាលទីក្រុងពួកគាត់មិនទាន់ត្រៀមខ្លួននៅឡើយទេគាត់មិនអាចទទួលយកលោកយូកូវីដូដូជាប្រធានាធិបតីបានទេលោកយូកូវីមិនស័ក្តិសមធ្វើជាប្រធានាធិបតីនៅឡើយទេគឺមានតែលោកប្រាបូវទេដែលមានស្នាដៃជាច្រើនឆ្នាំហើយលោកបានពលីដើម្បីឲ្យប្រទេសជាតិល្អខ្ញុំមិនអាចទទួលយកលោកយូកូវីជាប្រធានាធិបតីរបស់ពួកយើងទេវាមិនត្រឹមត្រូវទេគាត់គ្មានសិទ្ធិទេសូម្បីតែកូនប្រុសរបស់ខ្ញុំក៏គាំទ្រលោកប្រាបូវដែរអាណាក់សើអង្កាសទូជូហើយអ្វីបានជាប្អូនគាំទ្រលោកប្រាបូវកូនប្រុសមិនចូលចិត្តលោកយូកូវីដូដូទេកូនប្រុសប្រាប់បងស្រីទៅថាណានាជាប្រធានាធិបតីរបស់យើងគឺលោកប្រាបូវប្រសិនបើលោកយូកូវីដូដូឈ្នះវិញខ្ញុំនឹងខឹងហើយងាត់ចាក់វ៉ារងបើកាលញ៉ា 5800 TPS លោកប្រាបូវទាមទារឲ្យមានរចនាសម្ព័ន្ធច្បាស់លាស់និងប្រព័ន្ធត្រួតពិនិត្យការបន្លំស្លឹកឆ្នោតក្នុងកំឡុងពេលបោះឆ្នោតលោកថាលោកវិញទេដែលជាអ្នកឈ្នះនេះជាលើកដំបូងហើយដែលគណៈកម្មការបោះឆ្នោតបានបង្កើតការរាប់ស្លឹកឆ្នោតជាសាធារណៈរាប់រយពាន់នៃមណ្ឌលបោះឆ្នោតនៅលើទំព័រ website ជាផ្លូវការរបស់ពួកគេលោក Wandy Totorung ធ្វើការជាអ្នកប្រឹក្សាយោបល់ក្នុងទីក្រុងចាកាតាហើយលោកក៏ជាអ្នកស្ម័គ្រចិត្តត្រួតពិនិត្យស្លឹកឆ្នោតម្នាក់ផងដែរក្នុងចំណោមអ្នកស្ម័គ្រចិត្តរាប់រយអ្នកទៀតក្នុងកំឡុងពេលបោះឆ្នោតThere is no black box anymore. មិនមានធុងឆ្នោតខ្មៅទៀតទេហើយវាជាកំណត់ល្អខ្ញុំគិតថាដំណាភាពគឺស្ថិតនៅលើរដ្ឋាភិបាលគឺវាសំខាន់ In government is very important. អ្នកគ្រប់គ្នាផ្ដោតទៅលើលោក Yoko Widodo
បរមម្នាក់ដែលត្រូវបានគេចិញ្ចឹមនៅក្នុងខ្ទមឫស្សីក្នុងនំបានអាណាធិបតេយ្យមួយក្បែរច្រាំងទន្លេឥឡូវនេះក៏បានក្លាយទៅជាប្រធានាធិបតីរបស់ប្រទេសមួយក្នុងចំណោមប្រទេសធំៗដែលកាន់លទ្ធិប្រជាធិបតេយ្យរបស់ពិភពលោកហើយមកដល់ពេលនេះលោកគ្មានទូនាទីអ្វីក្នុងការផ្សះផ្សាឬរួបរวมនៃការបែកបាក់ជាសះនេះឡើយត្រូវតែបំភ្លេចពីអ្វីដែលអ្នកបានបោះឆ្នោតសម្រាប់លេខ1ឬក៏លេខ2នោះទៀតទៅយើងគួរតែចាប់ផ្ដើមធ្វើការជាមួយគ្នាដោយចិត្តសាស្ត្រតែមួយពួកយើងនឹងខ្លាំងនៅពេលយើងធ្វើការរួមគ្នាហើយពួកយើងរួបរวมគ្នាព្រោះពួកយើងខ្លាំងប្រសាទូការណាគេតាគាត់